OS River Cambodia ឯកទេសព្យាបាលសុខភាពសម្ផស្សនឹងឧត្តមភាព OS River Cambodia ឯកទេសព្យាបាលសុខភាពសម្ផស្សនឹងឧត្តមភាព OS River កាលពីចុងសប្តាហ៍លោកកញ្ញាបានសុខភាពរៀបសារមែនទេដល់ចេះខ្ញុំសួរខ្ញុំវាអាចចូលតវគ្គលប់វងពីមួយវគ្គទៅមួយវគ្គខ្ញុំតែជំរាបសួរអញ្ចឹងឡើយចូលវគ្គថ្មីឯងជំរាបសួរទៀតបាទនៅកាលពីចុងសប្តាហ៍កន្លងទៅក្រុមការងារនៃទូទៅធានអឹមបានចុះទៅដល់ពិធីសម្ពោធមួយដែលគេហៅថាពិធីសម្ពោធដាក់ឲ្យដំណើរការនៅរថយន្តក្រុងរណបនៅឯខាងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យដែលនៅឱកាសនោះយើងឃើញថាដាក់ទៅរថយន្តក្រុងនៅបច្ចេកទេសក្រុងនោះគឺស្អាតស្អាតមែនទែនពណ៌ឡើងក្រហមឆេះតែម្ដងប្រមាណជា15គ្រឿងដំណាក់កាលទី1ដែលដាក់បម្រើជូនដល់ប្រជាពលរដ្ឋនៅឯខាងស្រុកម៉ាឡៃនឹងប្រើប្រាស់ហើយផ្លូវដែលត្រូវធ្វើដំណើរគឺតភ្ជាប់រវាងស្រុកម៉ាឡៃទៅឯក្រុងសេរីសុផាន់នៅឯប៉ោយប៉ែតនោះបាទប៉ោយប៉ែតនោះបាទអញ្ចឹងគឺថាប្រជាពលរដ្ឋយើងអាចប្រើប្រាស់នៅសេវារថយន្តក្រុងរណបប៉ោយប៉ែតនេះដោយមិនគិតថ្លៃទេបាទជិះហ្វ្រីហ្វ្រីតែម្ដងឥឡូវនៅក្នុងឱកាសនោះឮថាអៃដាំអភិបាលគណៈអភិបាលខេត្តបន្ទាយមានជ័យគាត់សប្បាយចិត្តនឹងឃើញដំណាំធម្មជាតិបែបធម្មជាតិស្រស់ស្រស់តែម្ដងគឺដំណាំហូបផ្លែបាទបាទប្រភេទបន្លែបន្លាចអូសបោហៀបាទសបោហូហៀក្នុងគោលបំណងយ៉ាងម៉េចជួយលើកស្ទួយសេដ្ឋកិច្ចដល់ប្រជាពលរដ្ឋនៅទីនោះបាទឬគាត់ដើម្បីអីដើម្បីយកមកលក់នៅភ្នំពេញឬក៏ទីផ្សារណាដែលគេត្រូវការមិនអញ្ចឹងលោកតុងបាទយើងសង្កេតឃើញមានបន្លែធម្មជាតិជាច្រើនដូចជាពេញប៉ោះតឡាចត្រប់ថៃថៅផ្លែល្មើហើយនឹងដូចជាមានស្រះចិញ្ចឹមត្រីផងដែរដែលគណៈប្រតិភូដែលអមដំណើរដោយអាយដមអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យអ៊ំរាត្រីលោកអញ្ញាលេងនវត្រាហើយនឹងលោកទឹកប៊ុនធឿននិងលោកជំទាវផងបាទគាត់ថាភីយូយើងទាំងអមានតាំងពីក្រមប្រសាខេត្តបាទមានតាំងពីប្រធានមន្ទីរផ្សេងផ្សេងហើយនឹងអាជ្ញាធរស្រុកអាជ្ញាធរឃុំកកកូនអ៊ូអបាទទៅទេសនាចរតែម្ដងនៅឯគេហៅថាចំការឬក៏រងបន្លែនោះដែលដាំដុះនៅលើដីបូរីលេងនៅវត្រាតែម្ដងបាទហើយដែលនៅទីនោះគឺជាប់ជាមួយនឹងដីដែលកំពុងតែឈូសឆាយបាទត្រៀមសម្រាប់សាងសង់ផ្ទះវិឡារាប់ម៉ឺនវិឡារបស់លោកទឹកមន្ទឿនផងដែរបាទបាទឃើញថាបន្លែទាំងអស់នោះធម្មជាតិអស់លោកស្រីគឺថាយើងបានភ្លក់គ្រប់គ្រងគ្នាដែរដូចជាពេញប៉ោះហ្នឹងដូចពេញប៉ោះមិនខ្មែរសុទ្ធទេពេញប៉ោះរបៀបកាត់ផងបាទបាទបាទកាត់ហើយថៃថៅតឡាចអីឬកាត់កាត់អឺរ៉ុបទៀតបាទភេទបន្លែកាត់អឺរ៉ុបហើយដែលយើងមិនដែរបានឃើញពីមុនតូចតូចទេបាទប៉ុន្តែរសជាតិនោះឆ្ងាញ់ដែលយើងអាចហូបបានហូបបេះហូបគ្រប់គ្រាតែម្ដងបាទហើយនៅទីនោះដែរគឺភូមិសាស្ត្រហ្នឹងគឺមានការអភិវឌ្ឍមែនទែនដែលកំពុងតែត្រៀមបាទត្រៀមហ្នឹងមិនធម្មតាទេដោយកិច្ចសហការរវាងលោកទឹកប៊ុនធឿនបាទដែលលោកនឹងធ្វើការអភិវឌ្ឍវិស័យអចលនទ្រព្យដីនិងផ្ទះវិឡាហើយសហការជាមួយនឹងលោកអង្ញាលេងនៅវត្រាតែម្ដងក្នុងការគ្រោងនឹងសាងសង់គឺថាផ្ទះល្វែងរាប់ពាន់រាប់ម៉ឺនល្វែងនោះបាទអញ្ចឹងនៅភូមិសាស្ត្រនោះគេហៅថាភូមិអូ7បាទភូមិអូ7ឃុំពងរទួលពងរបាទទួលពងរសំទោសបាទស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យដែលនៅជាប់នឹងគីឡូម៉ែត្រលេខ17ហើយបើយើងនិយាយពីផ្លូវជាតិអលលស្រីគឺផ្លូវជាតិលេខ59តែម្ដងបាទហើយនៅគេហៅភូមិកូនដំរីតែម្ដងបាទក្រវ៉ាត់ព្រំដែនគឺជាតំបន់ដែលមានសក្តានុពលមែនទែនក្នុងការអភិវឌ្ឍទៅជាក្រុងរណបផងទៅពេលអនាគតដ៏ខ្លីនេះបាទបាទដែលនៅក្នុងនោះដែរគឺលោកទឹកប៊ុនធឿនបានប្រាប់មកធានអឹមយើងថាសាធារណជនក៏ដូចជាអធិជនណាដែលមានបំណងចង់ទិញដីឡូឬក៏ផ្ទះវិលវែងផ្ទះវិឡាអីហ្នឹងគឺថារួរន់ចាប់អារម្មណ៍គឺត្រៀមទៅដោយសារតែនៅលើផ្ទៃដីសរុបប្រមាណជាជាង1000ហិកតានៅដំណាក់កាលទី1គឺលោកទឹកប៊ុនធឿននឹងចាប់ផ្ដើមឥឡូវនេះកំពុងតែត្រាស់សេដីបាទរៀបចំគ្រោងផ្លូវចាក់បេតុងឲ្យយ៉ាងស្អាតភ្លឹងបកគោលអគិសនីអីមានហោហែហើយដែលអធិជនទាំងអស់នោះអាចចាប់អារម្មណ៍ក្នុងការទិញផ្ទ
ទេវីឡាតែម្ដងបាទធ្វើឲ្យប្លែករចនាប័ទ្មហ្នឹងក៏បែបអូសៀអាស៊ីអឺរ៉ុបតម្លៃមិនថ្លៃទេជាវីឡាអត់មានដីទេឬក៏ត្រូវតែមានដីខ្លះបាទវីឡាហ្នឹងគឺមិនថ្លៃទេតែតម្លៃ 25,000 ដុល្លារហើយអាចបង់រំលោះរយៈពេលដល់ទៅ15ឆ្នាំបាទអរលោកស្រីហើយមួយទៀតហ្នឹងលោកតាក់ប៊ុនធឿនបញ្ជាក់ហើយថាកម្មកបាទជីវកឬក៏មន្ត្រីរាជការអាចទិញផ្ទះវីឡានឹងនៅបានពីព្រោះអីបើយើងនិយាយបាទតម្លៃដែលអាចបង់ប្រចាំខែហ្នឹងតែ60ដុល្លារ60ដុល្លារហើយបើយើងគិតជាថ្ងៃ2ដុល្លារតែ2ដុល្លារទេក្នុងមួយថ្ងៃទោះបីយើងទៅដេកផ្ទះជួលផ្ទះសំណាក់ហ្នឹងក៏វាអស់លុយដែរ50ដុល្លារដែរមិនធម្មតាទេមិន60ដុល្លារមួយខែយើងដេកបានទេអលោសីផ្ទះជួលបន្ទប់ជួលអីនេះថ្លៃណាស់អញ្ចឹងហើយគឺលោកតាក់ប៊ុនធឿនគាត់គ្រោងនឹងសាងសង់ផ្ទះវិឡាប្រមាណជាជាង 20,000 ខ្នងឯណោះដើម្បីអីដើម្បីរួមចំណែកផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋមន្ត្រីរាជការកម្មករបាទអាចទទួលបាននៅលំនៅឋានសមរម្យរស់នៅនឹងគេបាទនេះគឺការរួមចំណែកកាត់បន្ថយនៅភាពក្រីក្រហើយក៏ដូចជាការរួមចំណែកអភិវឌ្ឍសង្គមនៅក្នុងមូលដ្ឋាននោះដែរដែលទីក្រុងរណបប៉ោយប៉ែតនឹងកើតមាននៅអគារប្រុងព្រាតក្រុមហ៊ុនរោងចក្រសហគ្រាសគឺមានច្រើនមែនទែនលោករស្មីរោងចក្រកាត់ដេរក៏មានរោងចក្រផលិតដែកក៏មាននៅទីនោះហើយរោងចក្រដំឡើងម៉ាស៊ីនត្រជាក់អីនោះក៏មានរោងចក្រកិនកំតិចអាកាសយានដើម្បីយកទៅធ្វើកង់ផ្លាក់គេនោះក៏មាននៅទីនោះទៀតហើយប្រព័ន្ធផ្លូវគឺថាផ្លូវជាតិលេខ59នោះធំទូលំទូលាយបាទដែលនៅជាប់នឹងគីឡូម៉ែត្រលេខ17មានផ្លូវបេតុងបាទប្រវែងប្រហែល20ម៉ែត្រទៀតផងប្រព័ន្ធទឹកភ្លើងអីនឹងត្រូវបានបំពាក់រួចរាល់ហើយដែលកាលពីមុនលោកកញ្ញុជ្រាបហើយអាចអធិប្បាយជូនប្រិមិត្តបន្តិចទៅមើលថាតើទីតាំងបាទគេហៅថាស្រុកម៉ាឡៃនេះបាទពីអតីតកាលយ៉ាងម៉េចដែរហើយឥឡូវនេះយ៉ាងម៉េចដែរបាទបាទសូមជម្រាបដល់សាធារណជនក៏ដូចជាបងប្អូនប្រិយមិត្តទាំងអស់ឲ្យបានជ្រាបថាតំបន់ម៉ាឡៃតំបន់នៅលើផ្លូវ59នេះកាលពីថា10ឆ្នាំមុនទៅចុះណា10ឆ្នាំ5 10ឆ្នាំមុននេះជាតំបន់អសន្តិភាពបាទឥឡូវនេះសុខសន្តិភាពមានបាទចំពោះប្រជាណាចក្រកម្ពុជាសន្តិភាពហើយខ្ញុំក៏សូមអរគុណសន្តិភាពអ្នកទាំងអស់គ្នាក៏អរគុណសន្តិភាពដែលមានសន្តិភាពនឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋរីកចម្រើនដោះដាលមិនឈប់ឈរឥឡូវទីតាំងកន្លែងនេះបាទទំហំដីជាង2000ហិកតាជាមួយនឹងក្រុមហ៊ុនលោកអុកញ៉ាលេងនវត្រាជាមួយនឹងលោកទឹកប៊ុនធឿននឹងរៀបចំគម្រោងអភិវឌ្ឍឈូសឆាយរៀបចំដីប្រមាណជាង1000ហិកតាឯនោះបាទដំណាក់កាលទី1បាទដំណាក់កាលទី1ទេហើយលោកនឹងសាងសង់ជាផ្ទះវីឡាអញ្ចឹងហ៎វីឡាកូនកាត់វីឡាបែបអឺរ៉ុបវីឡាអីទាំងអស់ហើយនឹងតម្លៃល្អបំផុតអ្វីដែលខ្ញុំសូមជម្រាបបងប្អូនថាកន្លែងនោះគឺកន្លែងអសន្តិភាពគឺយ៉ាងម៉េចគឺមានមីនមានអីទាំងអស់ឥឡូវនេះក្រុមហ៊ុនបាទសម្អាត 100% បាទអត់មានគ្រោះថ្នាក់អីទៀតទេគឺហ៊ានថាឈូឆាយបើមានមីនមែនបើយើងឈូឆាយវាគ្រោះថ្នាក់អញ្ចឹងបាទគាត់មានឧបករណ៍ដែលស៊ីម៉ាឆ្លងកាត់ស៊ីម៉ាដើម្បីធ្វើយ៉ាងម៉េចកុំឲ្យមានមីនបាទបាទស្កេនមកស្កេនជុំវិញ2000ជាង2000ហិកតាឯនោះទឹកបន្ទឿនបច្ចៈប្រាប់ធានអមដែរនៅពេលយើងសួរថាទីតាំងនោះធ្លាប់តែជាទីតាំងសមរភូមិតើបាទបាទលោកទឹកប៊ុនធឿននៅពេលដែលឈូសឆាយត្រាសេដីហ្នឹងគឺមានការបារម្ភអីទេគាត់ថាគាត់ផ្ទាល់ដៃតែម្ដងគាត់ដោះបាទគាត់ផ្ទាល់ដៃផ្ទាល់ដៃគាត់តែម្ដងដោយសារតែលោកទឹកប៊ុនធឿនលោកបាទជាមន្ត្រីយោធាមួយរូបដែរដែលគាត់ស្គាល់ច្បាស់ណាស់ក្រុមមីនហើយធ្លាប់ឆ្លងកាត់នៅសមរភូមិក៏ដូចជាការពិសោធន៍នៅក្នុងការរົບរាវមីននេះផងដែរដោះតដៃតែម្ដងហើយបាទ 100% គឺស្អាតហើយគ្មានអីទេគ្រឿងចាក់ចូលទៅអលូនស្រីឃើញហ្នឹងមិនបាទជាស្ដីលោកកតុងក៏ដូចជំនាបដល់ប្រិយមិត្តផងក្រុមការងារទូរទស្សន៍អនឡាញ TNM បានចុះទៅទីតាំងផ្ទាល់ផ្ដិតរូបភាពជីះឡានកវាត់ដីទាំងជាង1000ហិកតាហ្នឹងបាទជុំវិញឃើញថានេះជាផ្លូវ59បាទ
ផ្លូវ59ហើយយើងក៏ជិះចូលទៅតាមដីនឹងឯខាងឆ្វេងដៃនេះបាទនេះបាទទៅនេះនេះក្រុមការងារអ្នកខតតាមផ្លូវហ្នឹងឃើញបងប្អូននេះហើយបញ្ជាក់ថា TNM ជាព័ត៌មានពិតផ្ដល់រូបភាពពិតផ្ដល់ព័ត៌មានពិតទៅដល់ទីតាំងมันអាចចេះតែលឺចេះតែថានោះទេអញ្ចឹងឥឡូវផ្លូវបេតុងផ្លូវចាក់មានភ្លើងមានខុនដូណាអាគារនោះគឺអាគារអូតែលរបស់លោកលីវត្រាផងមិនអញ្ចឹងបាទលោកកតុងបាទយើងក៏ជិះចូលទៅក្នុងនឹងក៏ឃើញណាតំបន់នេះឃើញមានលូមានអីមកកំ ple ហើយកាលមុនកន្លែងហ្នឹងគឺជាកន្លែងព្រៃបាទនេះជាផ្លូវណាកុំច្រឡំត្រាសេធ្វើជាផ្លូវលោកកតុងនេះហើយជាការអភិវឌ្ឍតំបន់អភិវឌ្ឍមិនមែនម៉ាឡៃដោយកាលមុនទៀតទេមិនមែនទឹកដីដោយពីមុនទៀតទេអញ្ចឹងសូមឲ្យបងប្អូនរស់រាន់ឡើងបាទបាទរង្វាន់មានរង្វាន់មានកំណត់ទៀតបាទរង្វាន់មានកំណត់ទៀតទិញ2ថែម1អីមិនដឹងទេបាទមុនបានមុនបានក្រោយដែរបាទយើងក៏ត្រូវកក់ដែរណាធានអឹមក៏ត្រូវកក់លោកទឹកវិញធានដែរបាទសុំខ្ញុំសុំតា2ល្វែងដែរ2ផ្ទះដែរបាទអូហ្វីសត្រូវតែមានអូហ្វីសធានអឹមត្រូវតែមានតែម្ដងបាទយើងទៅតាមលោកទឹកវិញធានបានជំរាបដល់ក្រុមការងារយើងផងដែរបាទទីតាំងនៅទីនោះគឺធ្លាប់តែជាទីតាំងសមរភូមិក្តៅកកុកបាទរវាងកងទ័ពរដ្ឋាភិបាលកម្ពុជាជាមួយនឹងហៅថាកងទ័ពផ្ដាច់ខ្លួនបាក់បារខ្វាយក្រហមមកបាទដែលមានតាំងពីក្របមានការបាញ់បាទសង្គ្រប់មែនតើសមរភូមិនឹងហើយឥឡូវនេះប្រែខ្លាយទៅជាទីក្រុងរណបដែលពោពេញទៅដោយការអភិវឌ្ឍបាទមានសក្តានុពលយ៉ាងខ្លាំងមែនតើដែលរួមចំណែកទៅដល់ការកសាងនូវសេដ្ឋកិច្ចជាតិក៏ដូចជាជីវភាពរបស់ប្រជាពលរដ្ឋនៅទីនោះដែលយើងឃើញជាក់ស្ដែងហើយមិនត្រឹមតែមានផ្លូវស្អាតទេនៅទីនោះមានតាំងពីគេហៅថាសង្វាក់ផលិតកម្មនៃបណ្ដារោងចក្រជាច្រើននៅទីនោះផងដែលសំបីតនៅលើដីប្រមាណជាជាង1000ហិកតារបស់លោកទឹកប៊ុនធឿនដែលគ្រោងនឹងសាងសង់ផ្ទះវិឡានោះក៏មានរោងចក្រដំឡើងម៉ាស៊ីនត្រជាក់រោងចក្រកិនកំតិចអាកាសយ៉ាដើម្បីធ្វើជាកងផ្លាគេហើយនៅទីនោះដែរគឺមានរោងចក្រកាត់ដេររោងចក្រផលិតដែកបាទរោងចក្រផលិតដែកក៏មាននៅទីនោះដែលនឹងអាចរួមចំណែកផ្ដល់ការងារយ៉ាងច្រើនទៅដល់ប្រជាពលរដ្ឋដែលរស់នៅមូលដ្ឋាននោះទៀតផងបាទដែលសក្តានុពលផ្សេងទៀតនោះគឺនៅគីឡូម៉ែត្រលេខ17នេះគឺជាប់នៅផ្លូវជាតិលេខ59បាទដែលគេហៅថាភូមិកូនដំរីនោះគឺក្រវ៉ាត់ព្រំដែនតែម្ដងបាទហើយមួយទៀតដែរអលលោកស្រីមន្ទីរពេទ្យសាលារៀនគឺមានព្រឹត្តប្រងទៅហើយអញ្ចឹងទេបានថាតំបន់នោះបាទមានសក្តានុពលសម្រាប់បងប្អូនបាទអាជីវករកម្មករឬក៏មន្ត្រីរាជការយើងនឹងអាចមានឱកាសដើម្បីទទួលបាននៅហៅថាផ្ទះវិឡារួមនៅឲ្យសមរម្យណាក្នុងតម្លៃមួយដែលសមស្របបំផុតដែលធម្មតាលោកលោកស្រីចាស់វិឡាណាទៅទិញបាន25,000-30,000ដុល្លារនេះបាទបាទប៉ុន្តែការកើតថាគណិតឆ្នៃប្រឌិតរបស់លោកទឹកប៊ុនធឿនគួបផ្សំនឹងការរួមចំណែកលើកកម្ពស់ដល់ប្រជាពលរដ្ឋទទួលបាននូវឱកាសមានលំនៅឋាននឹងហើយដែលគាត់ដាក់ចេញនៅយុទ្ធសាស្ត្រទីផ្សារមួយគឺថាឲ្យប្រជាពលរដ្ឋអាចមានលទ្ធភាពទិញផ្ទះវិឡានៅបានដូចគេដូចឯងហើយក៏អាចមានឱកាសប្រកបមុខរបរទទួលទាននៅទីនោះតែម្ដងពីព្រោះមានអាចនៅពេលដែលគេសាងសង់នឹងចាប់ផ្ដើមគឺថាក្រុងនឹងមានផ្សារមានរថយន្តក្រុងសាធារណៈនេះក្រុងរថយន្តក្រុងរណបមានអីគេមជ្ឈមណ្ឌលកីឡាមានតាំងពីស្តាមាតឬក៏ផ្សារទំនើបនៅក្នុងនោះគឺមានទាំងអស់ដែលជាគម្រោងផែនការដ៏ធំមួយដោយឥឡូវនេះគឺថាសហការជាដំណាក់កាលដំបូងជាមួយនឹងក្រុមហ៊ុនបូរីលេខនវត្ត្រាតែម្ដងបាទលោកកតុកខ្ញុំឃើញថាខ្ញុំជឿតែបងប្អូននៅងឿងឆ្ងល់ហេតុអីធ្វើផ្ទះដល់ជាវិឡាកូនកាត់ហើយកាត់អរបកាត់អីទៅហើយហេតុអីតម្លៃតែ20,000ហើយអាចបងរំលោះដល់ទៅប្រមាណឆ្នាំដោយមានកិច្ចសហប្រតិបត្តិការរវាងលោកទឹកប៊ុនធឿនគាត់នឹងបើកក្រុមហ៊ុននៅក្នុងស្រុកជូនដល់ដូចជាអីរោងចក្រធ្វើដែករោងចក្រស៊ីម៉ង់រោងចក្រកុងផ្លាគេអ្វីទាំងអស់គឺផលិតនៅលើទឹកដីនោះតែម្ដង
ទាំងនេះហើយធ្វើឲ្យអឺសំបីម៉ាស៊ីនត្រជាក់ក៏ធ្វើនៅនឹងទីតាំងនៅនឹងបាទអញ្ចឹងហើយធ្វើឲ្យសម្ភារៈដែលគាត់សាងសង់ផ្ទះហ្នឹងវាមានតម្លៃធូរសម្រាប់ប្រជាជនកម្ពុជាសម្រាប់មន្ត្រីរាជការសម្រាប់ប្រជាពលរដ្ឋដែលលោកចង់រស់នៅទីនោះដោយសบายចិត្តដោយបង់តែមួយថ្ងៃតែ2ដុល្លារមួយខែស្មើនឹង60ដុល្លារល្អបំផុតខ្ញុំអាចឈានយកទៅ10ផ្ទះឯនោះបាទខ្ញុំគម្រោងប្រងយក10ផ្ទះឈានមុខគេតែម្ដងបាទបាទបើយើងនិយាយអំពីសក្តានុពលនៃការអភិវឌ្ឍនៅខេត្តបន្ទាយមានជ័យមិនបានតែនៅឯស្រុកម៉ាឡៃទេនៅឯខាងប៉ោយប៉ែននោះគឺក៏មានការអភិវឌ្ឍគួរឲ្យកត់សម្គាល់ដែរតែការពិព្រឹកមិញនេះគឺវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលលោកបានអញ្ជើញទៅសម្ពោធនៅគេហៅថាផ្លូវប្រវែងប្រមាណជា174គីឡូម៉ែត្រដែលហៅថាផ្លូវជាតិលេខ58បាទនៅជាប់នឹងការផ្លូវក្រវ៉ាត់ព្រំដែនកម្ពុជាថៃតែម្ដងបាទនេះគឺជាសញ្ញាមួយនៃការអភិវឌ្ឍតភ្ជាប់នៅហេដ្ឋារចនាសម្ព័ន្ធរវាងប្រទេសកម្ពុជាជាមួយនឹងប្រទេសជិតខាងនៅតាមបណ្ដោយព្រំដែនក៏ដូចជាសម្រួលទៅដល់ការដឹកជញ្ជូនបាទទំនិញសពសារពើហើយនឹងការផ្ដល់នៅហេដ្ឋារចនាសម្ព័ន្ធដែលមានមូលដ្ឋានច្បាស់លាស់សម្រាប់ប្រជាពលរដ្ឋប្រើប្រាស់រួមទាំងការហៅថាកិច្ចសហប្រតិបត្តិការក្នុងការដឹកជញ្ជូនទំនិញចិញ្ចោរវាងប្រទេសជិតខាងផងដែរបាទអរលោកលោកស្រីអ្នកនាងកញ្ញាដោយសារពេលវេលាមានកំណត់យើងខ្ញុំទាំងពីរនាក់សូមថ្លែងអំណរគុណដល់ជ្រាវជ្រៅចំពោះក្រុមហ៊ុនដែលបានឧបត្ថម្ភកម្មវិធីជាពិសេសសូមឲ្យជូនពរដល់បងប្អូនដែលធ្វើដំណើរទៅតាមផ្លូវគ្រប់ច្បាប់ចរាចរណ៍សរងកុំបើកបោតែម្ដងហើយក៏សូមអរគុណដល់ក្រុមហ៊ុនតាលីកัวតែម្ដងដែលបានឧបត្ថម្ភក្នុងកម្មវិធីនេះដែរសូមអរគុណនិងជម្រាបលាតារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាតារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាតារី